ជីគីមីនិងថ្នាំពុលសម្រាប់សត្វល្អិតនៅក្នុងវិស័យកសិកម្មបានคล้ายទៅជាទម្លាប់និងជាជំនឿមួយយ៉ាងមុតមមសម្រាប់ប្រជាជនខ្មែរក៏ដូចជាប្រជាជននៅក្នុងបណ្ដាប្រទេសនានានៅក្នុងពិភពលោកនិងប្រទេសជិតខាងកម្ពុជាផងដែរប៉ុន្តែទន្ទឹមគ្នានេះដែរក៏មានកសិករជាច្រើនបានកំពុងតែផ្លាស់ប្ដូរទម្លាប់ដោយងាកមកប្រើជីនៅថ្នាំពុលធម្មជាតិវិញដែរបន្ទាប់ពីពួកគាត់បានយល់ដឹងអំពីផលប៉ះពាល់យ៉ាងខ្លាំងចំពោះសុខភាពអ្នកផលិតនិងអ្នកបរិភោគជាការពិតណាស់ការផ្លាស់ប្ដូរគឺមិនងាយស្រួលនោះទេជាក់ស្ដែងដោយកសិករជាច្រើននៅក្នុងស្រុកទឹកឈូខេត្តកំពតបាទអគីមីដាំហូរហែរហូតណាគ្រូនេះដាំយើងដាំហូរហែរហូតអានោះយើងដាំនេះដល់ធម្មជាតិទៅចាប់ដើមឆ្នាំហ្នឹងហ្មងអត់ដែលបាត់ដកសតអីអីអត់លីងហើយមុនហ្មងអត់ហ៊ានដាំហ្មងហ្មងគេយើងថាដូចថាអត់ទុកចិត្តថាដាំបានណាខ្លាចយើងខូចនេះខូចនោះអញ្ចឹងណាគ្រូអត់ទឹកចិត្តព្រោះថាយើងអត់បាញ់ថ្នាំពុលថ្នាំអីហ្នឹងណាយើងប្រើដូចតាជីថ្នាំធម្មជាតិអត់ទុកថាអាចទៅខំដាំបានហ្នឹងណាគ្រូឥឡូវមានចិត្តដូចថាយើងដាំបានហើយចឹងចង់ដាំដែរព្រោះអីយើងដាំកើនបានលើសអាដីគីមីពីមុនខ្ញុំដាំជាតិគីមីចាតែឥឡូវនេះក្រោយនេះមកខ្ញុំអត់មានទេតើធម្មតាជីកំប៉ុកហើយនឹងជីឡឧស្ម័ននេះខ្ញុំប្រើឡឧស្ម័នហ្នឹងកាលណាវាចេញជាតិកាក់វាចូលអាអាចគោដែលយើងចាក់ហ្នឹងដែលយើងរែកវាយកទៅចាក់ណាំហ្នឹងអត់លែងប្រើនេះមកនេះហ្នឹងឈប់ហ៎អត់មានប្រើគីមីបន្ទាប់ពីទទួលបានការបណ្ដុះបណ្ដាលពីបណ្ដាស្ថាប័នរដ្ឋអង្គការនិងក្រុមហ៊ុនឯកជននានាមកលោកវត្តសុភ័ក្រមេភូមិកំពង់នុងក្នុងឃុំកូនសាត់ស្រុកទឹកឈូខេត្តកំពតក៏បានផ្លាស់ប្ដូរវិធីដាំដុះរបស់លោកឲ្យត្រឹមត្រូវតាមស្តង់ដារវិញដែរព្រោះលោកបានយល់ដឹងអំពីផលប៉ះពាល់សុខភាពដែលបណ្ដាលមកពីការប្រើប្រាស់ជីគីមីនិងថ្នាំពុលសម្រាប់សត្វល្អិតខុសបច្ចេកទេសឥឡូវនេះខ្ញុំមានបច្ចេកទេសដោយសារខ្ញុំបានធ្វើអាឡ័យជីវៈឧស្ម័ននោះអញ្ចឹងខ្ញុំកាត់បន្ថយជីគីមីច្រើនហើយបាទហើយការកាត់បន្ថយថ្នាំពុលនោះគឺដោយសារខ្ញុំបានដឹងអំពីអាវដ្តជីវិតនៃដង្កូវវានៅតូចអញ្ចឹងហើយយើងឃើញសម្បុកឃើញពងវាយើងកំចាត់ដោយដៃអញ្ចឹងណាយើងអត់បាច់ចាំប្រើថ្នាំច្រើនទេអញ្ចឹងយើងកាត់បន្ថយបានច្រើនដោយថាសំបីតែបន្លែខ្ញុំនេះបាញ់ថ្នាំទឹមម្ដងឯងតាំងពីខ្ញុំដាំរហូតមកហើយបើសិនខ្ញុំប្រៀបនិយាយត្រឡប់ក្រោយបន្តិចប្រៀបធៀបពីកាលវិញខ្ញុំអត់ទាន់ដឹងខ្ញុំត្រូវបាញ់ថ្នាំប្រហែលជា5 6ដងហើយឲ្យតែឃើញស្រួលស្រួលភ័យគឺដឹងបាញ់ថ្នាំហ่ะតែឥឡូវអត់ទេខ្ញុំកាត់បន្ថយច្រើនដល់ថាខ្ញុំដឹងថាបើវាកើតនៅកន្លែងហ្នឹងយើងការពារក្បែរក្បែរហ្នឹងយ៉ាងទៅយើងអត់បាញ់ទៅពីទាំងអស់ទាំងទួលអីដូចកាលមុនឲ្យតែឃើញមានខូចហ្នឹងយើងដាក់ទាំងអស់មិនដឹងថាស្អីស្អីទេបាទហើយជីគីមីកាលមុនយើងប្រើខ្លាំងដោយសារយើងអត់បានអាឡនេះដល់ឥឡូវយើងបានឡជីវៈឧស្ម័នដាក់មកយើងលែងសូវប្រើកាត់ថយច្រើនណាលោកខេមកបដែលជាកសិករដាំបន្លែនៅក្នុងខេត្តកំពតដែរក៏បានយល់ដឹងអំពីផលប៉ះពាល់នៃការប្រើប្រាស់ថ្នាំពុលគីមីខុសបច្ចេកទេសទៅលើសុខភាពអ្នកដាំនិងអ្នកបរិភោគផងដែរពីដើមមកខ្ញុំដាំចូល10ឆ្នាំជាងហើយប៉ិនខ្ញុំដាំតិចលក្ខណៈដូចថាធ្វើក្នុងគ្រួសាររៀបពុនអញ្ចឹងណាអត់មានដាំប្រើទយោបូមម៉ាស៊ីនដូចឡូវឯងពេលមុនខ្ញុំឆោច
ដងហែកពាក់កហែកដាំធ្វើមួយថ្ងៃបាន3 4រួងចឹងហ៎ចេះកាប់ធ្វើដងចប់យើងកាប់ដីលើករួងដាំខ្លួនឯងអត់មានទួលការគ្រូមកណែនាំអីអត់ទេចែកទេសធ្វើខ្លួនឯងបានមកចូលខាងរបស់ថ្មីមួយអ្នកគ្រូហ្នឹងចាប់ដាំដាំដំណាំសក់ហ្នឹងដាំបានវាថាមើលទៅឃើញផលមុខក៏វាពេកដើរតិចដែរមានដូចយ៉ាប់ដូចកាលមុនពេកណាបើយើងងាកមកនិយាយអំពីទីផ្សារតម្លៃនិងទិន្នផលបន្លែដែលកសិករផលិតបានវិញក៏ខុសគ្នាដែរនៅពេលដែលកសិករខ្លួនឯងផ្ទាល់ហ៊ានចាប់ផ្ដើមដាំបន្លែមុនគេនិងប្រើបច្ចេកទេសថ្មីថ្មីនោះជាក់ស្ដែងដោយអ្នកស្រីសង់សាវឿនកសិករដាំបន្លែនៅក្នុងស្រុកទឹកឈូខេត្តកំពតខ្ញុំសម្រាប់ចិត្តដាំនេះដោយសារខែនេះអញ្ចឹងខ្ញុំដាំមុនគេបើកាលណាខ្ញុំដាំបានវាបានថ្លៃហើយណាមួយខ្ញុំចូលចិត្តប្រសោតអីមុនគេអញ្ចឹងចាហើយតាំងពីគាត់មកបង្រៀនមកអញ្ចឹងខ្ញុំចង់ដាំមុនអញ្ចឹងបើខូចវាក៏ខូចខ្លះវាបានខ្លះវាបានថ្លៃតែទៅពេលដាំជាមួយគ្នាគេមកដាំអស់ក៏ពេលដល់ខែគេដាំច្រើននោះវាថោកហើយខ្ញុំអត់ចង់ដាំទេអឺឥឡូវហ្នឹងបើខ្ញុំដាំបានឥឡូវហ្នឹងអាចបើមធ្យមភាគពី6ទៅ7000ហើយដល់ខែសម្បូរទាំងអស់គ្នាហ្មងត្រឹមតែ3000ធ្លាក់ឯងថ្លៃផុតត្រឹម3000ឯងអាចចុះដល់2500ទៀត2000ទៀតក៏មានដែរទៅពេលច្រើនមែនទេតោះដូចគ្នានេះដែរលោកខេមកកក៏បានចាប់ផ្ដើមប្រើប្រព័ន្ធស្រោចស្រពដំណក់ទឹកនិងដាក់ផ្លាស្ទិកទៅលើរងបន្លែរបស់លោកព្រោះលោកចង់សាកល្បងបច្ចេកទេសថ្មីហើយក៏ចង់បង្ហាញដល់កសិករនៅក្នុងតំបន់នោះថាបច្ចេកទេសថ្មីនេះពិតជាទទួលបានផលច្រើនហើយពិតជាអាចកាត់បន្ថយកម្លាំងពលកម្មបានពិតមែនខ្ញុំចង់រីកបន្តលើហ្នឹងទៀតចង់ធ្វើតែប៉ុណ្្នឹងមិនថាធ្វើប៉ុណ្្នឹងខ្ញុំអាចថាដឹកនាំគេអីចឹងហ្នឹងគេជួយធ្វើបន្តអីទៀតណាមិនថាធ្វើតែខ្ញុំវិញខ្ញុំចង់ដឹកនាំមកគេអ្នកបងប្អូនអ្នកណាចង់ធ្វើខ្ញុំជួយបរៀនជួយប្រាប់គេចឹងណាឲ្យគេធ្វើបន្តបន្តពីទៅមុខទៀតខ្ញុំវងខ្ញុំថាមិនធ្វើដែរដល់ពេលទទួលទៅជួបអ្នកគ្រូគាត់ធ្វើនៅក្រោមដល់ពេលហើយខ្ញុំទៅប៉ះគាត់គាត់ថាធ្វើបងតែថាខ្ញុំអត់ទាន់មានដើមមានអីទេដល់ពេលហើយអ្នកគ្រូថាចាំគាត់ជួយខ្លះអីចឹងណាគាត់ថាមានយោដើមម្ដងទាំងអស់ហើយគាត់ជួយខ្លះដូចថាអស់1000 2000ហ្នឹងគាត់ជួយពាក់ករាលយ៉ាងងោគាត់ជួយលើកទឹកចិត្តយើងដែរឃើញទេឲ្យយើងនឹងបរិជ្ជាងារនឹងបានណោដល់ពេលហើយខ្ញុំចាប់ដើមធ្វើមួយគាត់រហូតមកចំណាយអ្នកបើថាអ្នកអត់ហ៊ានណាយក៏អត់ហ៊ានធ្វើដែរគេថាធ្វើដូចចសក់នេះគេធ្វើមិនដឹងថាបានប៉ុន្មានអីប៉ុន្មានចសក់ប៉ុណ្ណឹងឯងធ្វើយោទៅធ្វើមិនបានមកគុតពងអាលុយណាយដើមហ្នឹងអស់ប៉ុន្មានវិញអញ្ចឹងណាគេចេះមកសួរនាំគេថាគេអត់ហ៊ានធ្វើឃើញយើងធ្វើដើមមកច្រើនគេអត់ហ៊ានគេមកមើលយើងអញ្ចឹងណាដល់ពេលខ្ញុំថាអត់អីទេយើងធ្វើយើងមានដាំរបស់នេះដាំចោលហ្នឹងយើងដាំយើងត្រូវការថែទាំវាទៅបានលូតលាស់ទៅវាបានថាប្រមូលផលមកវិញទៅយើងវាមិនខាតមិនណាញ់អីទេបើថាយើងឲ្យពួកគ្នាធ្វើទៅឃើញទេដល់ពេលគេអត់ហ៊ានណាយដាំធ្វើមកនេះមានណាធ្វើខ្ញុំតែឯងហ្នឹងលោកហ្នឹងខ្ញុំមានអារម្មណ៍ថាធ្វើឲ្យបានលូតលាស់ចឹងទៅមានថាច្បាស់ចិត្តដែរហើយបានតាក់ទាញទឹកចិត្តបងប្អូនថាឲ្យខាងខ្ញុំនឹងធ្វើមើលទៅថានេះដឹងថាវាធ្វើវាឃើញផលវាបានណាឃើញទេដល់ពេលបានចង់ឲ្យដឹងថាទឹកចិត្តបងប្អូនគ្រប់គ្នានឹងមើលមកចឹងមិនដែរឃើញទេចង់ឲ្យដឹងថាទាញទឹកចិត្តបងប្អូនឲ្យយើងជិះកាត់អីចឹងហ៎ឲ្យមើលសម្រាប់យើងធ្វើហ្នឹងយើងមើលគេមានទឹកចិត្តធ្វើតាមយើងហីក៏អត់ចឹងណានឹងខ្ញុំនឹកឃើញចឹងមួយដែរ